ខេឥឡូវនេះពួកខ្ញុំកំពុងអាចិះផ្លូវរອບកសិនទឹកអង្គរវត្តផ្នែកខាងកើតបាទផ្លូវនេះគឺអេមែនទែនសម្រាប់អ្នកដែលចូលចិត្តជិះកង់ហើយក៏ជាអ្នកដែលជិះកង់ខ្លាំងចំពោះក្មេងគឺខ្ញុំមិនរីករមិនឲ្យជិះកង់ផ្លូវនេះទេជាពិសេសគឺក្មេងដែលមានអាយុក្រោម10ឆ្នាំហើយគាត់មិនសូវមានបទពិសោធន៍ខ្លាំងក្នុងការជិះកង់មិនតែដូចជាហ្វីណង់អញ្ចឹងគឺកម្រិតកាត់គឺកម្រិតប្រយុទ្ធដែរបាទគឺគាត់លេងគឺផ្លូវនេះគឺបានសុបាយគាត់បាទបើជិះតាមផ្លូវធម្មតាគាត់នឹងមានអារម្មណ៍អធុញហើយតែផ្លូវនេះគឺគាត់អធុញទេបាទឥឡូវនេះខ្ញុំចង់ចែករំលែកព័ត៌មានមួយខ្ញុំក្រៅពីអ្នកជិះកង់ក៏ជាហ្គាយមគ្គុទ្ទេសក៍ចោផងដែរអញ្ចឹងក៏នឹកឃើញថាអូខេអញ្ចឹងយើងក៏គួរតែធ្វើវីដេអូខ្លះខ្លះដែលនិយាយអំពីប្រវត្តិប្រាសាទអំពីលក្ខណៈស្ថាបត្យកម្មទូទៅព្រោះអីយើងឃើញថាមានអ្នកដែលធ្វើ YouTube Facebook ច្រើនហើយនឹងធ្វើអញ្ចឹងក៏យើងគួរតែធ្វើមួយដែរផងដែរបាទអញ្ចឹងនៅទីនេះគឺអ្នកទាំងអស់គ្នាឃើញទឹកធំល្វឹងល្វើយប៉ាត់ជុំវិញប្រាសាទអង្គរវត្តដែលពីដើមឡើយគឺយើងហៅថាកសិនធុដែលមនុស្សបច្ចុប្បន្នគឺយើងហៅថាគូទឹកគូទឹកនេះគឺមានទទឹងគឺ200ម៉ែត្រហើយមានបរិមាណគឺ 5.6 គីឡូម៉ែត្រហើយពីដើមគឺយើងធ្វើជម្រៅវាគឺប្រហែលតែ3ម៉ែត្រទេហើយមានប្រព័ន្ធទឹកចេញចូលគឺចូលពីទិសអេសានចេញទៅវិញគឺនៅទិសនិរដីហើយគេភ្ជាប់វាជាមួយនឹងស្ទឹងសៀមរាបហើយនឹងភ្ជាប់ជាមួយនឹងកសិនទឹកផន់កោធំហើយគឺនៅក្រោមការគ្រប់គ្រងមនុស្សបាទអញ្ចឹងគឺមនុស្សយើងពីដើមគឺមានបញ្ញាខ្លាំងពូកែហើយនឹងមានជំនឿមោះមុតអញ្ចឹងហើយបានគាត់ធ្វើរឿងទាំងអស់នឹងកើតឡើងក្នុងការកសាងគូទឹកនឹងគឺមានមូលហេតុសំខាន់ជាច្រើនដែលខ្ញុំនឹងលើកមកនិយាយហើយក៏ប្រហែលជារឿងមួយដែលគិតថាមនុស្សបច្ចុប្បន្នមិនសូវមានជំនឿទេគឺតាក់ទងនឹងសាសនាបាទអញ្ចឹងគឺមនុស្សពីដើមគឺជាមនុស្សដែលមានជំនឿមោះមុតណាស់ហើយគេជឿថាគូទឹកដែលព័ទ្ធជុំវិញប្រាសាទអង្គរវត្តគឺតំណាងឲ្យមហាសាគរដែលនៅព័ទ្ធជុំវិញភ្នំព្រះសុមេរបាទនឹងគឺមួយទី2គឺតាក់ទងនឹងស្ថាបត្យកម្មអញ្ចឹងនៅមុនការសតវត្សទី9ដែលគេកសាងប្រាសាទបាគងអញ្ចឹងគឺដើម្បីកសាងប្រាសាទធំធំបាននៅលើដីគឺគេត្រូវតែធ្វើគូទឹកហើយមុននឹងស្ថាបត្យកម្មប្រាសាទបាគងបើសិនបើគេកចង់កសាងប្រាសាទធំធំគឺគេត្រូវតែកសាងលើភ្នំហើយយកភ្នំធ្វើជាគ្រឹះប៉ុន្តែបន្ទាប់ពីការប្រែប្រួលបរិបទនៃប្រាសាទបាគងមកគឺធ្វើឲ្យខ្មែរយើងនឹងគឺកាន់តែមានទំនុកចិត្តក្នុងការកសាងប្រាសាទធំៗនៅលើដីឧទាហរណ៍ដូចជាប្រាសាទអង្គរវត្តប្រាសាទតាកែវប្រាសាទអីជាដើមនឹងគឺយើងចាប់ដើមសាងសង់ហើយបាទអញ្ចឹងគឺអូខេអញ្ចឹងម្ដងទៀតទី1គឺសាសនាតំណាងឲ្យមហាសមុទ្រដែលព័ទ្ធជុំវិញភ្នំព្រះសុមេរុទី2គឺដើម្បីជាគ្រឹះប្រាសាទព្រោះអីទឹកដែលនៅព័ទ្ធជុំវិញនេះគឺវាជួយទៅផ្សារខ្សាច់ដែលនៅខាងក្រោមបាទហើយទី3ហ្នឹងគឺសម្រាប់យកដីដែលនៅក្នុងគូទឹកហ្នឹងគេជីកនឹងធ្វើជាជំរេលដើម្បីឲ្យយើងយកថ្មឡើងទៅដល់កំពូលអង្គរវត្តដែលមានកម្ពស់រហូតដល់ដល់65ម៉ែត្រហើយទី4ហ្នឹងគឺនិយាយអំពីការប្រើប្រាស់ប្រចាំថ្ងៃអញ្ចឹងនៅសម័យមុនគឺយើងមានរាជគ្រូព្រាហ្មណ៍បរោហិតនិកាយវិស្ណុគឺរស់នៅខាងក្រៅខាងក្នុងហើយនឹងប្រជាពលរដ្ឋគឺរស់នៅខាងក្រៅហើយគេនឹងប្រើទឹកនេះជាប្រចាំហើយពីដើមមួយទៀតសោតគឺចំពោះត្រីសាច់ដែលនៅក្នុងនេះគឺជាត្រីផុនព្រះគឺគេអត់ហ៊ាននេសាទអត់ហ៊ានចាប់ទេប៉ុន្តែនៅពេលដែលត្រីចេញពីគូទឹកនេះគឺគេនឹងអាចចាប់បានហើយបាទចាប់បរិភោគឲ្យបានអញ្ចឹងនេះគឺជាការអភិរក្សសម័យពីដើមបាទអូខេនេះគឺការចែករំលែកខ្លីៗតាក់ទងអំពីគូទឹកប្រាសាទអង្គរវត្តហើយនឹងគូទឹកនៅជុំវិញប្រាសាទផ្សេងៗបាទក្បាលអូខេនេះគឺជាផ្លូវជ្រុងខាងជើងនៃប្រាសាទអង្គរវត្តដែលមានលក្ខណៈឡើងចុះច្រើនបាទនៅខែប្រាំងគឺខ្សាច់នៅខែវស្សាគឺទឹកបាទអញ្ចឹងចំពោះអ្នកជិះកង់គឺគាត់សប្បាយលេងមែនទែនបាទផ្លូវមួយនេះតែចំពោះបងប្អូនអ្នកជិះកង់ថ្មីៗដែលមិនទាន់លក្ខណៈថា
សុបអីគឺអាចមានការលំបាកបាទអូខេឥឡូវនេះយើងចាប់ផ្លូវមកកសិនទឹកអង្គរឯងយើងចូលផ្លូវភូមិហើយនឹងផ្លូវនេះផងដែរគឺយើងនឹងទៅខ្លងទ្វារខាងត្បូងនៃកោះក្រុងកោះធំដែលយើងហៅថាខ្លងទ្វារទន្លេអំបាទដល់អូសិនដល់កន្លែងនេះផងដែរបងអ្នកទាំងអស់គ្នាទៅត្រង់នឹងចេញទៅផ្លូវអង្គរវត្តបុកទៅខ្លងទ្វារទន្លេអំប៉ុន្តែបើយើងបាត់ស្ដាំគឺយើងមកផ្លូវកង់ហើយបាទផ្លូវកង់នេះគឺយើងមានវាស្រែយើងមានខកមានខ្សាច់ត្រាប់លេងបាទហើយពេលខ្លះគឺយើងជួបគោក្បីច្រើនបាទនេះបាទវាស្រែបាទវាស្រែវាស្រូវដើមថ្នោតគឺអែមបាទអូខេនៅនេះគឺដើម្បីទៅដល់ខាងទ្វារខាងត្បូងគឺយើងអាចទៅត្រង់ហើយលើផ្លូវកស៊ូហើយនឹងបត់តាមតាមផ្លូវលំបាទតែផ្លូវលំនៅនេះនេះគឺដល់សុបាយបាទមានទាំងភក់មានទាំងខ្សាច់មានទាំងដើមឈើប៉ុន្តែលទ្ធផលទទួលបាននឹងគឺជាកន្លែងជ្រុងដ៏ស្អាតស្អាតមួយនៃរាជធានីអង្គរធំបាទពីណាតមុនពូក៏បានដែរបាទតមុនពូអត់ស្គាល់ខ្លះទេអូខេហើយកន្លែងនេះកាលពីមុនកូវីដគឺជារោងដំរីសម្រាប់ដល់ដំរីដែលនាំភ្ញៀវទេសចរឡើងភ្នំបាខែងដល់ជុំវិញបាយ័តប៉ុន្តែបន្ទាប់ពីកូវីដមកដំរីទាំងអស់នេះត្រូវគេយកទៅដាក់នៅជើងភ្នំកលែនបាទអូខេឥឡូវយើងតទៅមុខទៀតបាទថោកច្រើនបាទអូខេឥឡូវនេះគឺយើងមកដល់ខ្លងទ្វារទន្លេអំហើយបាទនេះគឺគូទឹកដ៏ស្អាតហើយនឹងកំផែងដ៏ស្អាតស្អាតនៃរាជធានីអង្គរធំដែលយើងប្រើប្រាស់ដើម្បីការពាររាជធានីកាលពី850ឆ្នាំមុនបាទ